សអស់មួយជីវិតហើយនាងដឹងទេខ្ញុំគ្មានចេតនាទេខ្ញុំក៏គ្មានចេតនាលូនចូលអញ្ចឹងដែរបានមកទៅខាងណាទៅមកមិនឆ្អែតទេហ៎ណែឡើងទៅលើទៅប្រហែលជានៅទីនេះមួយថ្ងៃទៀតហើយកូនចៅរបស់ខ្ញុំទាំងពីរប្រកាសជាវេទនាណាស់មិនដឹងជាយ៉ាងម៉េចទេលោកខ្លាចទេត្បូងពេជ្រនោះជារបស់សង្សារបងធំបើមិនជាខ្ញុំតាមមិនឃើញទេគេទាំងពីរនេះប្រកាសជាស្លាប់គេជាកូនចៅរបស់ខ្ញុំណាវាអើទៅខ្យល់ខ្លាំងណាស់អរគុណខ្ញុំមានបញ្ហាមួយចង់សួរនាងយូរហើយណែរបស់នាងដូចជាកាញ់ណាមែនទេមែនហើយមិនបាច់ឆ្លោះទេទោះជានាងខំឆ្លោះយ៉ាងណាក៏ភ្នែករបស់នាងនៅដដែលដែរនិយាយទៅបដាខ្ញុំបិទភ្នែកមកខាងក៏មើលដឹងដែររូបរាងរបស់នាងពិតជាស្អាតណាស់ជាការពិតណាស់នៅពេលដែលនាងខឹងមករបស់នាងកាន់តែស្អាតថែមទៀតអាយ៉ាអារបស់ខ្ញុំខាង12ខែទៅហើយមានទុំខ្លាំងអីទេខ្ញុំនិយាយប្រាប់ទៅកាច់មែនមិនធម្មតាទេផ្លូវទាំងគូរបស់នាងសោតដូចភ្លុកថោកទៀតណាមិនចេះខ្វះគេទេនាងស្លៀកខោខ្លីចឹងមិនខ្លាចប្រុសមើលឃើញទេមិនបានជានាងភ្ញាក់ផ្អើលខ្លាំងម្ល៉េះនេះអរគុណមិនទៅខ្លីម្ល៉េះរបស់នេះមិនសមនឹងខ្ញុំប្រើទេខ្ញុំកំពុងតែដេកសួរនាងក៏មិនខាំខ្ញុំឲ្យសោះណាកន្លែងខ្ញុំអត់មានទឹកភ្លៀងទេលោកមកគេខាងនេះមកក៏បានដែរណាខ្ញុំមិនហ៊ានគេក្បែរនាងទេព្រោះខ្ញុំកាត់ស្វាយមកកន្លែងទៅខ្ញុំមិនបានទេទៅហើយនៅទីនេះពិតជាស្រួលមែនក៏ក្តៅល្អណាស់អាម៉េចអានាងរកគួរតែដឹងនាងគួរតែរកប្រុសណាគួរសមតិចមនុស្សក៏បែកកប៉ុកមិនយកសោះមកមហាវិទ្យាល័យថានោះវិទ្យាល័យដែរមានប្រាក់ខែមកទៅខ្ញុំយកបាត់មែនណាចាំដេកទៅសំខាន់បំផុតគឺចេះតស៊ូណាខ្ញុំមានកំណត់មួយគឺចង់បើកបងស្រីចាំយកប្រាប់ខ្ញុំគ្រាន់តែខ្ញុំបើកបងស្រីក៏នាងមិនពេញចិត្តដែរនាងប្រហែលជាអស់កម្លាំងខ្លាំងពេកបានជានាងស្ដាប់ច្រឡំដេកទៅនេះបងហើយចានេះប្រហែលជាចិត្តឡំហើយឆាប់ចេញនេះឥឡូវលោកចាំមិនហើយលោកអត់ទៅដល់ទេខ្ញុំអត់អីទេឥឡូវនេះខ្ញុំរាប់ពី1ដល់3នាងចាប់ដាក់ខ្លួនចេញពីទីនេះភ្លាមស្អាតទេ1 2 3ឥឡូវកន្លែងហ្នឹងសិនអាយ៉ាលោកចាំមិនហើយលោកអត់អីទេដល់ខ្នងរបស់នាងត្រូវមកជួយចាក់ថានាងឈឺទេអត់ខ្ញុំមិនមើលតែយ៉ាងម៉េចដែរឥឡូវចាំខ្ញុំរាប់1 2 3ដែរណាអូយនាងចង់ស្ដាប់ខ្ញុំទេកន្លែងនាងប្រាប់ខ្ញុំថានាងរាប់ពី1ដល់3ហ៎មិនតន់ដល់3ផងនាងក៏បាត់ហើយនាងចង់ស្ដាប់ខ្ញុំនាងចង់ខ្ញុំស្ដាប់ខ្ញុំទៅអូយ
นี่เจอธรรมดาเต้มนุษย์เราได้ยกไปแต่จังสวรรค์ชิมหล่อทำไปยังเตียนนู้สวยนะฉันทำเลี้ยงมวยอ๋อฉันอะไรจังฉันบอกมันซะนะnày à bê bật bắt đầu thôi bê bật đây mày nóiពួកយើងចាប់ខ្លួនគេបានហើយឆាប់ផ្ដល់ដំណឹងផ្ដល់លោកប្រធានភ្លាមបាទពួកយើងផ្ដល់ដំណឹងផ្ដល់លោកប្រធានរួចហើយបន្តិចទៀតគាត់នឹងមកដល់ស្រីនេះស្អាតណាស់អើយប្រហែលជាអ្នកទេសចរហើយសម្បល់របស់នេះស្អាតខ្លាំងចាគេប្រកាសជាមកទីក្រុងហើយរៀងគេមិនធម្មតាទេនេះមកពីលោកទៅដៃជើងពេកបានជាអញ្ចឹងនាងហេតុអីបានជាទៅគេចាប់ខ្លួនដែរឬមួយក៏នាងប៉ះពាល់ពួកគេពីថាហើយពួកគេប្រហែលជាចង់ស៊ីសាច់មនុស្សទៅដឹងប៉ុន្មានហើយពួកគេទាំងអស់គ្នានោះចូលចោលស៊ីសាច់មនុស្សណានិយាយតែផ្ដាស់ខ្ញុំជឿទេគ្រូទាខ្ញុំមិនខំមែនគេថាថ្ងៃណាមួយខ្ញុំនឹងស្លាប់ដោយសារតែមនុស្សស្រីនេះមកពីខ្ញុំធ្វើឲ្យលោកមានគ្រោះថ្នាក់តាមពិតត្បូងពេជ្រទាំងនោះបានហើយម្ដាយខ្ញុំប្រាប់ថាកុំឲ្យខ្ញុំលួចគេអីបាត់ដឹងចឹងខ្ញុំផ្លន់វិញល្អជាងចាប់ខ្លួនកងទ័ពរដ្ឋាភិបាលមែនទេគ្នាឯងទេគឺខ្ញុំណាសួស្ដីគ្នាឯងទេដោះលែងគេទៅបាទដោះលែងគេទៅបាទដាក់គេចុះមកចុះពីយ៉ាងទៅជួយត្រស្រាយទៅបាទចេញមកអរគុណនាងលោកមានទៅរបស់ទេខ្ញុំអត់អីទេមិនចង់ប្រសាទណាមកតាមខ្ញុំមកបាទក៏គឺនិយាយទេម៉ែណាខំទៅលោកតាណាហ្នឹងមិនក៏ទៅចោលខ្ញុំអញ្ចឹងពីនាងម្ដងនេះមើលគេយកទៅម៉ែណាបាទជ័យរដ្ឋាភិបាលប្រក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 ា
បានប៉ាស្គាល់នេះយកទៅវិញទៅលោកយកពីកាលហ្នឹងនៅពេលនេះគេលក់លោកភ្នាក់លោកហើយមែនទេបើមិនជានាងចង់រត់នាងរត់យូរហើយអាយ៉ានេះក៏ដឹងខ្លួនដែរធម្មតាទេនេះមិនខ្លាចខ្ញុំរត់ទេបើសិនជាលោកចង់រត់ដឹកដឹងពីយូរហើយអមយ៉ានាងទៅបាននេះសិនចាចាំមើលយកនេះបានណាសបងណាបានមកបងនេះទៅខ្ញុំសបងហើយខ្ញុំក៏សបងដែរណែឆាប់ខាងទៀតទៅផាត់ទៅផាត់ទៀតទៅយើងមានច្រឡំផ្លូវទេខ្ញុំលឺអានោះនិយាយថាធ្វើដំណើរតាមផ្លូវទឹកពិតជាមិនខុសទេណែបើសិនជាខ្ញុំស្លាប់ទៅលោកព្រមជួយបរិយាជំនួសខ្ញុំដែរទេនោះពិតជាព្រមចុះបើសិនជាខ្ញុំមានគ្រោះថ្នាក់អ្វីថានាងព្រមជួយដល់កូនចៅខ្ញុំតាំងពីពិតជាព្រមលោកកំព្រួយអីមកណាខ្ញុំនិយាយអត់យើងតាំងពីណាមិនបាច់កិច្ចទេខ្ញុំសុំថាមួយខ្ញុំលឺអនុនិយាយថាធ្វើដំណើរទៅខាងត្បូងតែយើងរឿងនេះក៏មានការដោះស្រាយអសោះណាបងនិយាយថាម៉េចហ្នឹងធ្វើជាមនុស្សទៅតែគិតបានវែងឆ្ងាយគេទាំងអស់គ្នាតែងតែនិយាយអញ្ចឹងណែបងកំពុងតែនិយាយអីហ្នឹងខ្ញុំនិយាយថាខ្ញុំធ្លាប់គេជាមួយនាងយ៉ាងម៉េចដែរណែខ្ញុំនិយាយទៅបានទេបានខ្ញុំចេញពីទីនេះភ្លាមHaving no clue. Seeing you. ចង្រៃយកចៃតំទៀតហើយកុំធ្វើបាត់ទៀតណាទេក្លិនវាឈ្ងុយណាស់ខ្ញុំចង់គេថាមួយចានទៀតណែញ៉ាំទៅស្អីហ្នឹងខ្ញុំមិនញ៉ាំសាច់គោទេគឺសាច់តែតើសាច់តែយើងជិះមិញខ្ញុំយកគីឡូបាត់ទៅហើយសាច់មិញហ្នឹងខ្ញុំនិយាយការពិតមិនជឿទេតែបើសិនជាឥឡូវកុហកនាងច្បាស់ជាជឿញ៉ាំទៅគឺសាច់ជ្រុំតាខ្ញុំនិយាយលេងទេខូចមែនចាំចាំទៅនាំគ្នាចូលសម្រាប់5នាទីចូលទៅខានជួបគ្នាយូរហើយតែសាមែនយើងចូលចិត្តប្រាក់របស់នាងហើយយើងក៏ចូលចិត្តស្រីដូចជានាងចឹងដែរដែរនាងជាប្រពន្ធរបស់ខ្ញុំណាបើឲ្យប៉ះពាល់នាងខ្ញុំល្បាយពួកឯងស្លាប់បានហើយនៅបើខ្ញុំប៉ះពាល់ប្រពន្ធឯងវិញឯងសប្បាយចិត្តទេរសាណាឯងប្រយុទ្ធជាមួយនឹងកូនចៅរបស់យើងបើឯងឈ្នះឯងទៅវិញចុះតែបើសិនជាឯងចាញ់ឯងត្រូវតែស្លាប់ស្រីនេះក៏ខ្លាចទៅជារបស់យើងដែរ